អនាគតជីវិតស្រណុករឺលំបាកគឺមើលតាមក្រយៅកូនដៃទាំងបួនប្រភេទនេះតើអ្នកចង់ដឹងថានឹងថ្ងៃអនាគតនិងស្រណុករឺលំបាកទេថ្ងៃនេះយើងខ្ញុំនឹងបើកក្បួនមើលក្រយៅកូនដៃទាំងបួនប្រភេទនេះដែលបង្ហាញពីជោគវាសនាអនាគតរបស់អស់លោកអ្នកម្នាក់ៗទី1ក្រយៅម្រាមកូនដៃមានរាងដូចគូទខ្យង អ្នកមានលក្ខណៈក្រចៅដៃដូច្នេះគឺជាមនុស្សម្នាក់ដែលពូកែគ្រប់គ្រងសម្រាប់អ្នកដែលមានក្រចៅដៃរៀងគូទខ្យងទាំងសងខាងមានន័យថាគាត់គឺជាមនុស្សដែលធ្វើការអ្វីក៏រលូនដែរគាត់គឺជាមនុស្សដែលមានភាពម៉ត់ចត់និងល្អល្អន់មានទំនាក់ទំនងល្អជាមួយមនុស្សគ្រប់គ្នាដូច្នេះនៅពេលដែលម្ចាស់ដៃ កាន់តែចាស់ទៅចាស់ទៅមនុស្សជុំវិញខ្លួននឹងគោរពស្រឡាញ់មានកូនកតញ្ញូមានលុយមានទ្រព្យចាយមិនខ្វះគឺជាមនុស្សមានក្តីសុខនៅវ័យចំណាស់ទី2ក៏ចៅមរៀមកូនដៃដូចបាច់ផ្ដៅលោកអ្នកគឺជាមនុស្សដែលមានភាពម៉ត់ចត់តែងតែធ្វើអ្វីពិចារណាហើយពិចារណាទៀតនិងធ្វើអ្វីគ្រប់យ៉ាងដោយការប្រុងប្រយ័ត្ន ហេតុនេះហើយបានជាមនុស្សបែបនេះនៅពេលដែលពួកគេនៅវ័យជំទង់កម្រធ្វើអ្វីខុសមិនថាម្ចាស់ដៃធ្វើអ្វីក៏ដោយគ្រប់ចាងនិងដំណើរការទៅដោយរលូនដោយក្តីសង្ឃឹមនិងសេចក្តីប្រាថ្នានៅពេលជាវ័យក្មេងជំទង់ពួកគេខិតខំធ្វើការរកចំណូលមិនខ្លាចនឿយហត់និងចេះសន្សំប្រាក់ លុះនៅពេលចាស់ទៅម្ចាស់ដៃមិនចាំបាច់ព្រួយបារម្ភអំពីរឿងលុយកាក់ទេព្រោះជីវិតគាត់នឹងសុខសប្បាយរហូតដល់ទីបញ្ចប់ទី3មរៀមកូនដៃមានខ្សែបន្ទាត់ត្រង់វែងមួយទៅពីរខ្សែជើងហៅខ្សែនេះថាជាខ្សែនៃសំណាងមនុស្សបែបនេះត្រូវបានគេចាត់ទុកថាមានជីវិតស្រណុកតាំងពីក្មេងដល់ចាស់ នៅក្មេងក៏មានសំណាងធ្វើអ្វីក៏ជោគជ័យទទួលបានប្រាក់ចំណូលច្រើននៅពេលចាស់ទៅកូនៗក៏មានភាពកតញ្ញូហើយក៏មិនខ្វះខាតដែរមិនតែប៉ុណ្ណោះម្ចាស់ដៃគឺជាមនុស្សមានភាពស្រស់ស្រាយគ្រួសារពោពេញទៅដោយសំណោចមានចៅមានសុភមង្គលទី4មរៀមកូនដៃមានខ្សែបញ្ឈរវែងលើសពី2ខ្សែអ្នកគឺជាមនុស្សម្នាក់ មានជីវិតនៅមិនថាគាត់គឺជាអ្នកមានឬក៏អត់នោះទេគាត់គឺជាមនុស្សរវល់តាំងពីបើកភ្នែករហូតដល់ពេលបិទភ្នែកថែមទាំងមានការព្រួយបារម្ភអំពីគ្រួសារសាច់ញាតិនិងការងារផ្ទាល់ខ្លួនជានិច្ចម្ចាស់ដៃមិនសូវមានពេលសម្រាប់ទេមិនមានពេលវេលាផ្ទាល់ខ្លួនទេលុះពេលចាស់ទៅគាត់នៅតែរវល់មើលថែកូនចៅ ឬនៅផ្ទះដើម្បីមើលថែចៅគាត់គឺជាមនុស្សម្នាក់ដែលមិនចេះនៅស្ងៀមទោះតែសោះ